លោក Biden អះអាងថាគ្មាននរណាស័ក្តិសមនឹងឈ្នះការបោះឆ្នោតជាងរូបលោកនោះឡើយហើយបដិញ្ញាមិនដកខ្លួនចេញជាដាច់ខាតគូបញ្ជាក់ថាសប្តាហ៍ថ្ងៃនេះលោក Biden មានវ័យ81ឆ្នាំហើយគណៈប្រសិនបើបន្តជាប់ឆ្នោតទៀតគឺរូបលោកនឹងឈានដល់វ័យ87ឆ្នាំនៅចុងអាណត្តិទី2របស់លោកប្រធានាធិបតីអាមេរិកលោក Joe Biden បានប្រាប់ក្រុមអភិបាលរដ្ឋមកពីគណៈបកប្រជាធិបតេយ្យក្នុងជំនួបឯកជនមួយនៅឯសេតវិមានកាលពីល្ងាចថ្ងៃពុធទី3ខែកក្កដាមកនៅក្នុងទីក្រុង Washington ថារូបលោកត្រូវការកេងឲ្យបានគ្រប់គ្រាន់ហើយបានណែនាំដល់ក្រុមការងាររបស់លោកកុំឲ្យរៀបចំកម្មវិធីចូលរួមកម្មវិធីណាមួយនៅក្រោយម៉ោង8យប់នេះបើតាមការចេញផ្សាយដោយសារព័ត៌មាន New York Times ការលើកឡើងរបស់លោក Joe Biden ដែលត្រូវបានចុះផ្សាយមុនគេដោយសារព័ត៌មាន New York Times កាលមានឡើងចំពេលដែលប្រធានាធិបតីបដិវ័យ81ឆ្នាំរូបនេះកំពុងព្យាយាមបញ្ចប់បញ្ចូលនឹងធ្វើការធានាដល់មេដឹកនាំមួយក្រុមមកពីបកប្រជាធិបតេយ្យនៅក្នុងរដ្ឋចំនួន20ថាលោកមានសមត្ថភាពអាចយកឈ្នះលោកដូណាល់ត្រាំនៅក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកនៅខែវិច្ឆិកាខាងមុខនេះភ្លាមៗខាងសេតវិមានមិនបានធ្វើអត្ថាធិប្បាយពីអ្វីដែលលោក Biden បាននិយាយនោះទេប៉ុន្តែលោក Kevin Munoz ដែលជាអ្នកនាំពាក្យក្រុមយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោក Biden បាននិយាយថាអតីតប្រធានាធិបតីអាមេរិកលោកចុច W Bush ធ្លាប់បានចូលដេកនៅម៉ោង9យប់ហើយអតីតប្រធានាធិបតីលោក Barack Obama បានទទួលទានអាហារពេលល្ងាចនៅចន្លោះម៉ោង 8:30 នាទីប្រធានាធិបតីធម្មតាអាចធ្វើរឿងទាំងពេលនេះហើយដូច្នេះលោក Biden ក៏អាចធ្វើបែបនេះបានផងដែរក៏បញ្ជាក់ផងដែរថាប្រធានាធិបតីអាមេរិកលោក Joe Biden បានបដិញ្ញាថានឹងបន្តធ្វើការប្រគល់ប្រជែងនៅក្នុងការបោះឆ្នោតប្រធានាធិបតីឆ្នាំ2024នេះបើទោះជាលោកកំពុងរងសម្ពាធនឹងការអំពាវនាវពីអ្នកប្រជាធិបតីមួយចំនួនឲ្យរូបលោកដកខ្លួនចេញពីការប្រកួតក៏ដោយបន្ទាប់ពីធ្វើមិនបានល្អនៅក្នុងវេទិកាតស៊ូមតិជាមួយលោកដូណាល់ត្រាំកាលពីសប្តាហ៍មុនកាលពីថ្ងៃពុធលោក Biden បានជួបជាមួយនឹងអភិបាលរដ្ឋមកពីបកប្រជាធិបតេយ្យចំនួន24រូបទាំងតាមប្រព័ន្ធអនឡាញនិងជួបដោយផ្ទាល់ក៏ប៉ុន្តែមានតែអភិបាលរដ្ឋចំនួន3រូបប៉ុណ្ណោះមកពីរដ្ឋ New York Minnesota និងរដ្ឋ Maryland បានសន្យាគាំទ្ររូបលោកកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា